បាទជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាខ្ញុំបាទមករាបាទសូមស្វាគមន៍ទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍សារជាថ្មីបាទនេះចូលមកកាន់កៅនៅតម្រុយប្រចាំយូនប្រចាំថ្ងៃរបស់ admin បាទហើយតម្រុយនេះយើងលេងម៉ោង4កន្លះក៏ដូចជាម៉ោង9កន្លះពុកម៉ែបងប្អូនទាំងគ្នាបាទហើយពុកម៉ែបងប្អូនដែលជាតម្រុយពីខាង admin យកទៅចាក់លេងកំសាន្តសៅសំណាងកាពីម្សិលមិញគឺយើងបានចូលសាហាវចូលចូលសាហាវមែនតើពុកម៉ែបងប្អូនទាំងគ្នាតែយើងទៅមើលទាំងអស់គ្នាបាទតម្រុយរបស់យើងកាលពីម្សិលមិញចូលលេលេពុកម៉ែបងប្អូនទាំងគ្នាជួយចុច like ក៏ដូចជា Subscribe បើកនៅយ៉ាងក្តឹងឲ្យ admin ម្នាក់មួយម្នាក់មួយបាទដើម្បីទទួលបាននៅតម្រុយល្អៗពិសេសពិសេសហេហេប្រចាំថ្ងៃបាទហើយសម្រាប់សម័យ admin ឲ្យ0អូ8បាទហើយត្រេងពីគ្រាប់ admin ឲ្យ04 07 86 88ហើយ3លេខ admin ឲ្យ4 7គុតនិង6 7គុតបាទគឺឃើញថាយើងចូលបាទយើងចូលស្អាតមែនតើបាទយើងចូលប៉ុស A ត្រឡប់បាទចូលប៉ុស A ត្រឡប់ឲ្យ04មកខ្សែគុតអញ្ចឹងចូលត្រឡប់ពុកអាបងប្អូនអរគ្នាបាទហើយចូលក្របត្រែងចំត្រង់ភ្លឹងបាទ86ចូលស្អាតពុកអាបងប្អូនអរគ្នាមើលខ្សែខ្សែគុតត្រឡប់04មកប៉ុស A ហើយ86បាទត្រង់ភ្លឹងកដាប៉ុសេបាន2គ្រាប់បាទម៉ោង4ចូលបាន2គ្រាប់បាត់ទៅហើយពុកម៉ែបងប្អូនអរគ្នាបាទតោះពុកម៉ែបងប្អូនអរគ្នាជួយជួយ like ក៏ដូចជា Subscribe បើកនៅក្តឹង admin ម្នាក់មួយម្នាក់មួយផងណាបាទដើម្បីទទួលបាននៅតម្រុយល្អៗហេងហេងប្រចាំថ្ងៃពីខាង Channel YouTube របស់ admin តែយើងទៅមើលតម្រុយម៉ោង6វិញបាទសម្រាប់ពុកម៉ែបងប្អូនថាតម្រុយពី admin យកទៅកំសាន្តលេងម៉ោង6កន្លះបាទសម្រាប់ម៉ោង6កន្លះអូស0អូ8បាទយើងគឺថាយើងចូលអូស0បាទបាន2ប៉ុស្តិ៍បាទ BD បាទហើយស្ដាយពុកម៉ែបងប្អូនអរគ្នាស្ដាយឲ្យត្រេង04 07មក02 06មើលស្ដាយពុកម៉ែបងប្អូនឲ្យ04 07មក02 06ស៊ីមកគិតមកក្របស្ដាយខ្ញុំនិយាយបងប្អូនគ្នាអើយបាទតោះហេងហេងពុកម៉ែបងប្អូនដល់គ្នាជាងបានមក4បាន2គ្រាប់បាទហេងហេងតោះពុកម៉ែបងប្អូនមកក្រោយជួយចុច like ក៏ដូចជា Subscribe ហើយបើកនៅសញ្ញាក្តឹងឲ្យ admin ម្នាក់មួយម្នាក់មួយផងណាបាទដើម្បីទទួលបាននៅតម្រុយល្អៗហេងហេងឈុតឈុតប្រចាំថ្ងៃពីខាង Channel YouTube របស់ admin តើ admin សុំលុបតម្រុយថ្ងៃចាស់ចោលសិន admin ដាក់តម្រុយថ្ងៃថ្មីផ្ចូលហើយពុកម៉ែបងប្អូនអូឃើញហើយជួយចុចពាក្យថាជាវក៏ដូចជា Subscribe បើកនៅក្តឹងបាទតោះអុកតុងថ្ងៃនេះបាទ admin ឲ្យអុកខ្ទង់8និងអុក9បាទអុកពីខ្ទង់បាទអុក8អុក9ហើយសម្រាប់ក្របត្រែង8នឹងមាន85 87 9យើងមាន9គុតនិង96បាទតោះជូនពរហេងហេងបងប្អូនទាំងគ្នាហើយក្របធំនឹងមាន3 438និង219គុណបាទតោះជូនពរពុកម៉ែបងប្អូនហេងហេងទាំងអស់គ្នាសូមកុំភ្លេចជួយចុច Subscribe បើកសញ្ញាកណ្ដឹងឲ្យលោកគ្រូ admin ម្នាក់មួយផងណាបាទអរគុណច្រើនជម្រាបលា bye bye បាទ។